ជំបាទឈ្មោះអៀកំស្រេងជាតិដបងសូមជម្រាបសួរបងប្អូនរួមជាតិពេញពិភពលោកជាពិសេសបងប្អូននៅក្នុងបណ្ដាញ ជំនួយនឹងពួកយួនដើម្បីទៅវាយចិនដើម្បីការពារកោះឲ្យវាកន្លែងហ្នឹងដែរវាឈៀតឱកាសដាក់កម្លាំងទៅយួនចុះមកស្រុកខ្មែរនេះដែលខ្ញុំចង់បញ្ជាក់បង្ហាញឲ្យបងប្អូនអាចច្បាស់លាស់ដែលវាយើងទៅធ្វើសង្គ្រាមជាមួយចិនបើសិនជាវាធ្វើសង្គ្រាមជាមួយចិនណាអ្នកដែលរងវិបត្តិធ្ងន់ជាងគេគឺប្រទេសខ្មែរយើងអ្វីដែលវាគ្រប់គ្រងបានទាំងស្រុងវាយកអំណាចគេហៅថាសម្ព័ន្ធឥណ្ឌូចិនមិនអាចឲ្យខ្មែរយើងគិចព
ទឹកដីនឹងកៅសិបប្រាំបួនឆ្នាំនៅក្នុងទស្សនៈនយោបាយដែលវាធ្វើសកម្មភាពនឹងឲ្យតែដីសម្បត្តិកៅសិបប្រាំបួនឆ្នាំនឹងរវាងយួនហើយនឹងខ្មែរឲ្យបងប្អូនដល់ពេលជាប់អារម្មណ៍អមែនទេអានេះជាទស្សនៈដែលវាយល់ទឹកដីយើងនៅក្នុងភាពយូរអង្វែងក៏ប៉ុន្តែយើងត្រូវយល់នៅក្នុងក្រោយពីវាការបោះព្រំដែនរួចអស់ហើយកន្លែងនឹងហើយនេះគេហៅថាជាផែនការវារៀបចំយូរទឹកដីខ្មែរតែប្រើពាក្យមួយយល់ពីដីសម្បត្តិកៅសិបប្រ
មកទល់
ជំនួយមួយដែលវាបានរៀបចំគម្រោងផែនការសហការជាមួយនឹងក្រុមពួកអាកម្ពុជាក្បត់ជាតិ៣សាច់បងប្អូនដោយដោយចូលលើជាមួយអីអានឹងហើយដែលវាមានបំណងតាំងពីដើមមកវាអត់មានបំណងរំដោះជាតិខ្មែរយើងទេគឺបំណងវាបង្រួបបង្រួមជាមួយយួនជាតិខ្មែរយើងត្រូវចប់ហើយពីអាណានិគមបានបីដំណាក់កាលតែពួកអាក្រុមនឹងតែចេញតែងតែចេញមកយីយីកុំអោយខ្មែរយើងងើបឡើងដើម្បីរំដោះជាតិបានឲ្យសោះវាវយោអំណាចនឹងដើម្បីរាំងស្ទះទុកអំណាចនឹងទុកឲ្យពួកអាក